Và mạng nàyខ្លះមានបទពិសោធន៍ទៅទីសាធារណៈនាំកូនទៅជាមួយហើយកូនពេលដែលគាត់ឃើញរបស់របរដែលគាត់ចង់បានគាត់ទានទិញមកបានទិញហើយគឺគាត់យកលាដីតែម្ដងតាមបទពិសោធន៍ដែលខ្ញុំឃើញកន្លងមកខ្ញុំឃើញប៉ាម៉ាក់ខ្លះក៏ព្រមទិញឲ្យហើយប៉ាម៉ាក់ខ្លះក៏សម្លុតប៉ាម៉ាក់ខ្លះក៏ហ៊ានដល់កៅវេអញ្ចឹងជាបទពិសោធន៍ខ្ញុំជាមួយកូនមុននឹងទៅក្រៅខ្ញុំតែងតែមានបំរាមបាក់គាត់ថារបស់ណាដែលគាត់អាចទិញបាននិងរបស់ណាដែលគាត់ទិញអត់បានប៉ុន្តែក៏មិនទាន់ជោគជ័យទាំងស្រុងដែរព្រោះពេលដែលទៅដល់ស្ថានភាពជាក់ស្ដែងគាត់អាចប្រែប្រួលអារម្មណ៍អញ្ចឹងទន្ទឹមតែគាត់ប្រែប្រួលអារម្មណ៍គឺខ្ញុំអនុញ្ញាតឲ្យគាត់យំទៅធាក់ដីឬក៏គាត់យំទាមទារចង់បានតាមអារម្មណ៍របស់គាត់ហ្នឹងទៅអញ្ចឹងបានន័យថាអំឡុងពេលហ្នឹងខ្ញុំអត់ទៅចរចាឬក៏ជជែកអីជាមួយគាត់ទេព្រោះយើងដឹងថាមេនៅពេលដែលគាត់កំពុងតែចង់បានខួរក្បាលគាត់លេងគ្រប់ត្រូលទៅលើអារម្មណ៍របស់គាត់បានហើយចាជាចុងក្រោយមិនថាប៉ាម៉ាក់សម្លុតកូនមិនថាប៉ាម៉ាក់ព្រមទិញអីវ៉ាន់ឲ្យកូនឬក៏វាយកូនទេវាមិនមែនជាជំរឿនល្អសម្រាប់ជួយឲ្យគាត់មានការកែតម្រូវទេអ្វីដែលល្អបំផុតគឺប៉ាម៉ាក់ត្រូវយល់ពីចិត្តរបស់កូនព្យាយាមនៅជាមួយកូននៅពេលដែលកូនបង្ហាញអារម្មណ៍ហើយពន្យល់ហេតុនិងផលនៅពេលដែលកូនមានអារម្មណ៍គូស្រាមកវិញចាប់ប៉ាម៉ាក់វិញប្រើវិធីសាស្ត្របែបណាដែរអាចចូលរួមចែករំលែកក្នុងខមមិនបាន